សួស្តីបងប្អូនបាទខែក្តៅចូលមកដល់ហើយហើយឱកាសនៃការបង្កើនប្រាក់ចំណូលរបស់យើងបាទក៏ចូលមកដល់ដូចគ្នាដោយសារជារៀងរាល់ឆ្នាំឲ្យតែខែក្តៅនេះគឺតម្រូវការនៃការប្រើប្រាស់ទឹកសុទ្ធបាទគឺមានការឡើងកើនខ្ពស់ខ្លាំងមែនទែនដូច្នេះបាទថ្ងៃនេះខ្ញុំសូមណែនាំបងប្អូនបាទមកមើលជាមួយនឹងឈុតម៉ាស៊ីនផលិតទឹកសុទ្ធបាទខ្នាត750លីត្រក្នុងម៉ោងដែលក្រុមហ៊ុនយើងបានធ្វើការតម្លើងជូនបងប្អូននៅខាងខេត្តបៃលិនបូកជាមួយនឹងកញ្ចប់នៃការបន្ថែមជូនយ៉ាងពិសេសបាទកេះកូកានេះរហូតដល់5បាទជាមួយនឹងដបតូចនោះរហូតដល់4000ដបហើយនឹងធុង20លីត្រនោះរហូតដល់50ធុងផងដែរបាទហើយជាមួយនឹងកញ្ចប់នេះផងដែរគឺយើងបំពាក់បាទជាមួយស្តែនស្តុកទឹកនេះរហូតដល់2គ្រាប់បាទមួយគ្រាប់គឺ2000លីត្រហើយនឹងធុងរ៉ែបាទរហូតដល់4មកកាត់3ទឹកបងប្អូនណាគឺស្តង់ដាតែម្ដងអញ្ចឹងជាមួយនឹងកញ្ចប់នៃការតម្លើងនេះគឺយើងធានាជូនបងប្អូនរហូតដល់6ខែបន្ទាប់ពីការលក់គឺមិនមែនថាតម្លើងឲ្យចោលទេគឺយើងធានាជូនបងប្អូនជួសជុលជួសជុលមិនកើតយើងដូរថ្មីជូនបងប្អូនហើយធានាគុណភាពជូនបងប្អូនណាអត់មានកកច្រេះស្លាយអីទេគឺធានាជូនបាន100%អរគុណសម្រាប់ព័ត៌មានផ្សេងៗបងប្អូនមានចម្ងល់បន្ថែមបងប្អូនអាចទំនាក់ទំនងមកបានទៅតាមលេខទូរស័ព្ទដែលមាននៅលើវីដេអូនេះផងដែរបាទអរគុណ។